ចិត្តខ្លាចរាល់ថ្ងៃខ្លាចថ្លៃប្រាប់ថាបាយគ្នាទីពេលណាំងបើដល់ថ្ងៃអូនប្រាប់ថាឃ្លីបងនឹងស្លាប់មកអូនបែកគ្នាច្រើនដងហើយត្រានត្រើបងអង្គវសុំជួត្រូវគ្នាបងប្រយ័ត្នសុំដីគ្រប់គ្រីខ្លាចអូនខឹងសុំបែកប្រាប់ស្រីអន់ចិត្តថ្លៃតែចិត្តដាស្នេហ៍បងស្នេហ៍អូនរឹកច្រើននឹកអូននឹកគ្រីដើមដែលស្មួនសុំឲ្យបងហាមប្រាពីបាយដល់បងស្រឡាញ់អូនពេស្ដីប្រាប់ស្រីអន់ចិត្តថ្លៃស្ដាយចិត្តដែរស្នេហ៍បងស្នេហ៍អូនរឹកច្រើននឹកអូននឹកគ្រីដើមដែលស្ទួនសុំឲ្យបងហាមប្រើពីបាយដល់
ึกអូននឹកគ្រាដើមដែលស្មុនសុំឲ្យបងហាមប្រើពីបែដល់បងស្រឡាញ់អូនពេកពីងបែកអូនជាអ្នកនិយាយតើបានពត់មកអរគុណច្រើនបាទខ្ញុំបាទទាំង3នាក់បាទអនុញ្ញាតគោរពជម្រាបសួរ